OK អ្នកគ្នាថ្ងៃនេះដែរគឺថាខ្ញុំបានមកចេញវីដេអូកំប្លែងកំប្លែងសប្បាយសប្បាយអ្នកគ្នាមើលទៀតទេហ្នឹងហើយគឺថាវីដេអូដែរគឺថាខ្ញុំមានរឿងមួយចង់ប្រាប់អ្នកគ្នាអញ្ចឹងណាហើយរឿងហ្នឹងគឺថាមានអីធំដុំទេអ្នកគ្នារឿងកប៉ិកប៉ុកដូចបលុកបលុកក្មេងលេងទេហ្នឹងហើយប៉ុន្តែមនុស្សចាស់ជាអ្នកផ្ដើមអ្នកគ្នាមានអ្នកដែលគាត់មករករឿងខ្ញុំមុនហ្នឹងហើយហើយតាំងខ្លួនឯងថាត្រូវទៀតអ្នកគ្នាហើយរឿងហ្នឹងគឺថាដោយសារតែខ្ញុំបង្ហោះអាវីដេអូមួយនេះអ្នកគ្នាអាវីដេអូ Rider តងោហ្នឹងខ្ញុំបង្ហោះវីដេអូធម្មតាសប្បាយសប្បាយធម្មតាណាហ្នឹងហើយហើយបន្ទាប់ពីខ្ញុំបង្ហោះវីដេអូហ្នឹងហើយគឺថាមានអ្នកចូលមក comment ក្នុងវីដេអូខ្ញុំអ្នកគ្នាគាត់ comment ថា idol បាញ់ខ្លាំងមិនអីចឹងទៅហ្នឹងហើយហើយបន្ទាប់ពីគាត់ comment ថាខ្ញុំបាញ់ខ្លាំង idol បាញ់ខ្លាំងហ្នឹងហើយស្រាប់តែមានអ្នកចូលមកតប comment គាត់អ្នកគ្នាអ្នកដែលតប comment គាត់ហ្នឹងគឺជាអ្នកដែលមានរឿងមួយខ្ញុំហ្នឹងហើយហើយ comment ដែលគាត់សរសេរចេញមកលក្ខណៈថាអួតខ្លួនឯងខ្លាំងមែនទែនអ្នកគ្នាអួតខ្លួនឯងប្រអាប់គេគាត់ comment ថាស្អីគេណាគាត់ថាតើលេង 1vs 4ដូចគាត់មិនខ្លាំងព្រោះអីគាត់ធ្វើវីដេអូដែរអ្នកគ្នាគាត់ធ្វើវីដេអូបាញ់ 1vs 4មកអីចឹងទៅហើយគាត់មើលវីដេអូខ្ញុំគាត់ឃើញខ្ញុំបាញ់អន់មកអីចឹងទៅគាត់ចេះនិយាយទៅណាគ្នាគាត់ថាខ្ញុំលេងអន់តែបាននិយាយតប៉ាយមកអីចឹងណាខ្ញុំឃើញ comment គាត់ហើយគាត់ថាខ្ញុំមានខឹងអីទេអ្នកគ្នាលក្ខណៈថាយើងឃើញយើងឆ្ងល់ថាអឺមិនទៅ comment ចឹងវិញពួកអីគាត់ channel គាត់គាត់ថាខ្ញុំស្គាល់ហើយខ្ញុំក៏ comment តបគាត់វិញទៅអ្នកគ្នាខ្ញុំ comment ថាខំចូល comment ល្អក្នុងវីដេអូឲ្យតៃតៃបានមក comment ក្នុងវីដេអូខ្ញុំចឹងព្រោះអី channel គាត់គាត់ថាខ្ញុំស្គាល់អ្នកគ្នាខ្ញុំស្គាល់ channel គាត់ហើយខ្ញុំក៏ចូលទៅ comment ល្អក្នុងវីដេអូគាត់ដែរគាត់ថា comment យូរហើយមួយខែជាងអីហ្នឹងហើយហើយបន្ទាប់ពីខ្ញុំ comment តបគាត់ហើយគាត់ក៏បានតបមកវិញទៅអ្នកគ្នាគាត់ comment តបថាសិតតែស្អីណាធម្មតាទេពាក្យពិតមិនពិរោះស្ដាប់ទេអ្នកគ្នាមើល comment គាត់ទៅគាត់ទៅសេគេខ្លះអ្នកគ្នាមើលទៅហើយខ្ញុំឆ្ងល់ថារឿងអីដែលត្រូវឲ្យគាត់មក comment ពាក្យពិតក្នុងវីដេអូខ្ញុំខ្ញុំទៅធ្វើគេគាត់បានគាត់មក comment ពាក្យពិតខ្ញុំអត់យល់គាត់មកនិយាយពាក្យពិតនិយាយអីមកខ្ញុំខ្ញុំធ្វើគេគាត់ខ្ញុំធ្វើគេខុសមិនបានត្រូវមក comment ពាក្យពិតអីគេហ្នឹងខ្ញុំឃើញអា comment ហ្នឹងហើយគឺថាខ្ញុំរៀងខឹងដែរអ្នកគ្នារឿងអីដែលត្រូវមក comment ពាក្យពិតខ្ញុំអត់យល់ហ្នឹងហើយហើយខ្ញុំក៏បានថតអា comment ដែលគាត់ comment ហ្នឹងយកទៅបង្ហោះសារមួយនៅគ្នាខ្ញុំដាក់បង្ហោះ status មួយចឹងណាខ្ញុំដាក់ថាសម្ដីបញ្ជាក់ពីសន្តានខ្ញុំខឹងដែរអ្នកគ្នាហើយបើសិនជាអ្នក comment ហ្នឹងគ្រាន់តែអ្នក comment ធម្មតាខ្ញុំមិនដែលស្គាល់ទេគឺថាខ្ញុំមិនខ្វល់ទេអ្នកគ្នាចង់ comment អី comment ទៅ comment ជាខ្ញុំ comment ខ្ញុំអត់ខ្វល់ទេខ្ញុំអត់មានទៅតបតជាមួយឬក៏ខ្វល់ជាមួយនឹង comment ចឹងទេតែគាត់គឺថាខ្ញុំស្គាល់ channel គាត់ខ្ញុំស្គាល់ខ្ញុំចូល comment ល្អក្នុងវីដេអូគាត់ទៀតខ្ញុំចូល comment លើកទៅចិត្តគាត់ទៀតថៃបានគាត់មក comment ចឹងខ្ញុំមិនយល់ហើយអា status ដែលខ្ញុំបង្ហោះហ្នឹងគឺថាខ្ញុំអត់មានរូបថតឲ្យអ្នកគ្នាមើលទេហ្នឹងហើយដោយសារតែពេលខ្ញុំបង្ហោះហ្នឹងគឺថាខ្ញុំបាន screenshot មកទេចឹងទៅវាអត់បានជាផុសតាំងឲ្យអ្នកគ្នាមើលទេហើយ status ហ្នឹងខ្ញុំបង្ហោះខ្ញុំសរសេរ caption ថាសម្ដីបញ្ជាក់ពីសន្តានចឹងអ្នកគ្នាហើយខ្ញុំ mention ឈ្មោះគាត់ចឹងណាដើម្បីឲ្យគាត់ឃើញព្រោះអីខ្ញុំស្គាល់គាត់ខ្ញុំខំ comment ល្អក្នុងវីដេអូគាត់ដល់ពេលគាត់មក comment ចឹងរៀងខឹងដែរចឹងខ្ញុំក៏បង្ហោះ status ចោលទៅវាថាទូកំហឹងអត់បានចឹងណាហើយបន្ទាប់ពីខ្ញុំបង្ហោះ status ហ្នឹងគាត់ក៏បានឃើញដែរអ្នកគ្នាគាត់ចូលមក comment សិតស្អីណាពាក្យពិតស្ដាប់មិនបានស្ដាប់បានតែពាក្យខ្លែងខ្លាយណាគាត់សិតតែយកបត់វ៉ាន់ដាមកប្រៀបធៀបទៀតហើយបន្ទាប់មកខ្ញុំក៏បានតប comment គាត់អ្នកគ្នា comment ដែលគាត់ comment ថានិយាយពាក្យពិតហ្នឹងខ្ញុំក៏បានតប comment ហ្នឹងទៅថារឿងអីដែលត្រូវមក comment ពាក្យពិតភ្លាវភ្លាវអញ្ចឹងហ្នឹងហើយហើយគាត់ក៏តប comment ខ្ញុំធ្វើស្អីណា comment បែបស្ថាបនាអីណាមកស្ថាបនាស្អីគេខ្ញុំវាមានស្អីទៅខុសខ្ញុំគាត់និយាយកំប្លែងនិយាយនឹងខុសដែរហើយអាសូថាអ្នកនិយាយកំប្លែងធ្វើ Free Fire ធ្វើវីដេអូ Free Fire និយាយកំប្លែងមានតែខ្ញុំម្នាក់ចឹងគាត់ថាមានច្រើនមែនទែនក្នុង Facebook ក្នុង YouTube អ្នកធ្វើវីដេអូ game គឺថាគេធ្វើកំប្លែងអស់ហ្នឹងបើសិនជាយើងធ្វើ game អត់ចេះកំប្លែងគឺថាអត់សូវមានអ្នកមើលទេហើយគាត់ថាខ្ញុំលេងអន់តែបាននិយាយតប៉ាយយូហ្នឹងអាហ្នឹងវាចឹងបើសិនមូលហេតុដែលយើងលេងអន់ហ្នឹងបានតែយើងខំនិយាយកំប្លែងឲ្យវាល្អមើលវីដេអូយើងវាល្អហ្នឹងហើយបើយើងលេងអត់កើតហើយយើងទៅនិយាយអត់កំប្លែងគេថាចប់ហ្មងហើយគាត់ចូលមក comment ស្ថាបនាវីដេអូគេគាត់មើលវីដេអូខ្លួនឯងទេឥឡូវខ្ញុំនិយាយការពិតទៅវិញចុះព្រោះឯគាត់ comment ពាក្យពិតគាត់ថាពាក្យពិតវាអត់សូវព្រោះទេអញ្ចឹងឥឡូវខ្ញុំនិយាយពាក្យពិតទៅកាន់គាត់វិញហើយពាក្យពិតខ្ញុំក៏អត់សូវព្រោះដូចគាត់និយាយមកកាន់ខ្ញុំចឹងដែរបើនិយាយការពិតទៅនិយាយត្រង់ត្រង់ទៅវីដេអូគាត់គឺថាអត់កើតហ្មងអ្នកគ្នាវីដេអូបាញ់ bot ហើយ 1vs 4ហ្នឹងគឺថាបាញ់ bot សុទ្ធតែម្ដងហើយនិយាយគឺថាស្ដាប់គ្នាបានទេគីកើប៊ីប៊ីបនិយាយមួយម៉ាត់បាត់1ម៉ោងទេហើយបើមើលទឹកដៃទៅលើការលេងរបស់គាត់គឺថាលេងវាមិនប្រហាក់ប្រហែលទេទេអ្នកគ្នាលេងដូចទឹកដៃដូចតែប្រហាក់ប្រហែលខ្ញុំនេះទេហើយធ្វើ comment ថាខ្ញុំលេងការបាននិយាយតប៉ាយយូរណាបើគាត់វិញអត់ចេះនិយាយតប៉ាយហើយលេងអត់កើតទៀតបើនិយាយពីអួតខ្លួនឯងវាគឺថា99%ហ្មង100លើ100មិន99%ក៏អួតខ្លួនឯង100%គឺថាអួតអួតដល់កហើយហើយអាសូថាវីដេអូបាញ់ 1vs 4ថាអួតគេហ្នឹងគឺថាសូបាញ់មនុស្សទៅមកថាអ្នកគ្នាបាញ់ bot ទៀតមិនមែនបាញ់មនុស្សបាញ់ bot ទៀតហើយ bot ទាំងអស់មកវីដេអូគេហ្នឹងហើយខ្ញុំក៏និយាយពាក្យពិតទៅគាត់វិញទៅអ្នកគ្នាខ្ញុំថាស្ថាបនាស្អីគេមើលវីដេអូខ្លួនឯងសិនទៅហ្នឹងហើយគាត់បាញ់ bot ទេខ្ញុំ comment ប្រាប់គាត់ចឹងហើយគាត់តបមកវិញថាដែលបាញ់ bot បាន20 kill អត់គ្រាន់តែបាញ់ bot ហ្នឹងរឿងអីដែលអត់បាន20 kill បាញ់ bot បាន30 kill 40 kill ជាងគ្រាន់តែបាញ់ bot សិនហ្នឹងហើយគាត់ថាមើលវីដេអូខ្ញុំគឺថាការលេង1%ទេបើនិយាយទៅប៉ា99%ជាងហើយការលេងខ្ញុំ1%មែនប៉ុន្តែខ្ញុំបាញ់មនុស្សមិនដូចគាត់ទេគាត់ថាគាត់លេងខ្លាំងប៉ុន្តែគាត់បាញ់ bot ទេហើយខ្ញុំនិយាយទៅប៉ែហ្នឹងក៏មិនទៅប៉ែដល់ណាក់ណាដែរគឺថានិយាយកំប្លែងឲ្យអ្នកគ្នាដែលគាត់មើលវីដេអូខ្ញុំគឺថាសើចទេហើយគ្រាន់តែមើលវីដេអូគេឃើញគេនិយាយទៅប៉ែគេនិយាយកំប្លែងហ្នឹងអត់ចូលចិត្តក៏ខឹងគេដែរគឺថាខ្ញុំមិនដឹងធ្វើម៉េចទេមនុស្សគឺថាអស់កែក្នុងចិត្តគាត់គាត់គិតថាតើតែយើងបាញ់ខ្លាំងបានយើងធ្វើវីដេអូបានអ្នកគ្នាប្រហែលជាគាត់គិតចឹងហើយមិនប្រហែលទេគឺថាគាត់គិតចឹងហ្មងណាបើសិនជាគាត់អត់គិតចឹងទេគាត់មិនមក comment ថាខ្ញុំលេងកាក់ឲ្យបាននិយាយទៅប៉ែយើងទេ បន្ទាប់ពី comment ចឹងហើយខ្ញុំក៏លែងតបតគាត់ដែរអ្នកគ្នាខ្ញុំខ្ជិលតបតមកគាត់ណាបន្ទាប់មកទៀតអា status ដែលខ្ញុំបង្ហោះដែលថាបង្ហោះ mention ឈ្មោះគាត់ហ្នឹងខ្ញុំក៏បានលុបចោលវិញអ្នកគ្នាខ្ញុំបង្ហោះ status ហ្នឹងបានដូចជាកន្លះម៉ោងខ្ញុំក៏បានលុបចោលវិញទៅព្រោះខ្ញុំគិតថាខ្ជិលមានរឿងច្រើនហើយបន្ទាប់ពីខ្ញុំលុប status ហ្នឹងចោលខ្ញុំក៏បានចូលទៅលុប comment លុបអីចោលចឹងអ្នកគ្នាខ្ញុំមិនចង់ឲ្យមានរឿងច្រើនទេព្រោះអីវាខ្ជិលវែងឆ្ងាយព្រោះរឿងកប៉ិកប៉ុកហ្នឹងសោះហើយបន្ទាប់ពីខ្ញុំលុបអា status លុប comment ហ្នឹងចោលអស់ហើយប្រហែលជា3 4ម៉ោងក្រោយគាត់ថាគាត់បានចេញវីដេអូមកថាឲ្យខ្ញុំអ្នកគ្នាហើយវីដេអូហ្នឹងគាត់សរសេរ caption ថាផ្ញើជូនទៅដល់អាបងប្រុសម្នាក់ឲ្យរៀនទទួលស្គាល់ការពិតអ្នកគ្នាហើយវីដេអូហ្នឹងគឺថាគាត់និយាយចេញមកហាត់ផលគាត់គឺថាភ្លាវខ្លាំងមែនទែនអ្នកគ្នាអ្នកគ្នាអាចចូលមើលបានខ្ញុំធ្វើចឹងគឺថាដូចជា promote ឲ្យគាត់ចឹងគឺវីដេអូនោះគឺថាភ្លាវខ្លាំងមែនទែនអ្នកគ្នាហាត់ផលមកគឺភ្លាវនិយាយមកភ្លាវភ្លាវថាភ្លាវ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 ដូចវិជែងចឹងហើយក្នុងវីដេអូគាត់ហ្នឹងគឺថាគាត់អត់មាននិយាយលក្ខណៈថា comment ដែលខ្ញុំចូលទៅ comment ល្អក្នុងវីដេអូគាត់អីគឺថាគាត់អត់និយាយទេហើយគាត់បែរទៅជានិយាយថាខ្ញុំហ្នឹង comment ឌឺដងផ្លែផ្កាឲ្យគាត់ហើយថាខ្ញុំហ្នឹង comment ឌឺដងផ្លែផ្កាឲ្យគាត់ថាគាត់ហ្នឹងបាញ់ bot បាញ់អីចឹងទៅហើយមូលហេតុដែលខ្ញុំថាគាត់បាញ់ bot មកពីគាត់ comment ថាគាត់និយាយពាក្យពិតនិយាយអីហ្នឹងហើយចឹងមិនខ្ញុំនិយាយពាក្យពិតទៅវិញមិនថាគាត់បាញ់ bot ហ្នឹងវាមិនត្រូវហើយគាត់ថា fan ខ្ញុំហ្នឹង comment លើកជើង comment អែបអបអីណាធម្មតាគេចូលចិត្តយើងគេ comment សบายសบายគេ comment លេងសើចជាមួយយើងចឹងហើយហើយគាត់ថាគាត់ហ្នឹងអត់ចូលចិត្តនិយាយអែបអបច្រើនទេគាត់ចូលចិត្តនិយាយត្រង់ត្រង់ព្រោះអីគាត់ថាមនុស្សគាត់ហ្នឹងចូលចិត្តត្រង់គាត់ចូលចិត្តនិយាយអែបអបលើកជើងទេហើយខ្ញុំទទួលស្គាល់អ្នកគ្នាព្រោះអីវីដេអូខ្ញុំគាត់ថាមួយមួយគាត់ថាបាញ់អត់សូវខ្លាំងទេនៅបាញ់អត់សូវកើតទេប៉ុន្តែខ្ញុំបានការនិយាយយល់ហ្នឹងហើយហើយខ្ញុំចង់សួរគាត់ថាសាច់កាយគេរឿងអីគេដែលត្រូវឲ្យគាត់ចូលមក comment តប fan ខ្ញុំគាត់តែ fan ខ្ញុំ comment សរសើរខ្ញុំប៉ុណ្ណឹងសិនហ្នឹងបើសង្ខេបឲ្យខ្លីទៅគឺថាមានអីធំដុំទេអ្នកគ្នាដោយសារតែគាត់ចំណែនយើងគាត់ឃើញគេ comment សរសើរយើងគឺថាគាត់ឈឺចិត្តស្អិតទ្រូងខ្លួនគាត់ណាអ្នកគ្នាបើសិនជាគាត់អត់ចំណែននេះទេគ្រាន់តែគេ comment ថាយើងលេងខ្លាំងប៉ុណ្ណឹងមិនមែនគាត់មក comment ឈឺចិត្តស្អិតទ្រូងថាខ្ញុំលេងអន់ទៅអីទេលក្ខណៈថាគឺគាត់ចំណែនយើងហ្មងដូចខ្ញុំនិយាយពីដើមមកចឹងអ្នកគ្នាបើសិនជាអ្នក comment ហ្នឹងខ្ញុំមិនដែលស្គាល់ទេគឺថាខ្ញុំអត់ខ្វល់ជាមួយនឹង comment ចឹងចឹងទេប៉ុន្តែគាត់គឺថាខ្ញុំស្គាល់ហើយខ្ញុំធ្លាប់ចូលទៅ comment ពាក្យល្អក្នុង channel គាត់ទៀតអានេះលក្ខណៈថាយើងខំធ្វើល្អចំពោះគេហើយគេមើលឃើញអំពើល្អរបស់យើងហើយគេបែរជាមកចំណែនយើងវិញទៀតហើយក្នុងវីដេអូគាត់នឹងគាត់ថាដូចលក្ខណៈថាគាត់ចេះទាយជាងអ្នកគ្នាគាត់ចេះទាយហ្មងគាត់ដឹងគ្រប់យ៉ាងហ្មងគាត់ដឹងថាខ្ញុំនឹង record វីដេអូ2 3 game បានយកមកផុសនឹងហើយគាត់ថាខ្ញុំនឹងទៅលេង game 2 3ឆ្នាំទេដូចដឹកហ្មងអ្នកគ្នាគាត់គ្រូទាយមែនគាត់ដឹងណាគាត់សួរថាចង់សួរគាត់ថាបងឯងរៀនគ្រូទាយមកពីណាបងមកថាយេជួយបរៀនខ្ញុំផងខ្ញុំចង់ចេះទាយដែរចឹងណាហើយខ្ញុំហៅគាត់បងអ្នកខ្ញុំហៅគាត់បងព្រោះឯងគាត់បងខ្ញុំឡើង6ឆ្នាំជាងហើយហ្នឹងហើយ21ឆ្នាំហើយហើយវីដេអូហ្នឹងគាត់ថាគាត់យកបទវណ្ណដាមកប្រៀបធៀបអ្នកគ្នាសិតតែណាសិតតែស្អីពាក្យពិតមិនចេះស្ដាប់យកចិត្តតែពាក្យក្លែងក្លាយឥឡូវខ្ញុំសូមប្រាប់ទៅគាត់វិញថាខ្ញុំយកបទវណ្ណដាមកប្រៀបធៀបមួយគាត់ដែរអាយុ21ឆ្នាំហើយល្មមចេះគិតដែរហ្នឹងហើយមិនគួរណាគាត់មកគិតរកភេលដឹងអីចឹងទេអាយុ21ឆ្នាំអាចជាប្រពន្ធអាចមានកូនហ្នឹងហើយហើយអាយុប៉ុណ្្នឹងហើយចិត្តខ្លាចជាឪគេនៅលែលលើធ្វើលែលលែលចឹងទៀតហ្នឹងហើយខ្ញុំគិតថាគាត់ប្រហែលជាដែលមើលវីដេអូគេផ្សេងទៀតបានជាគាត់មក comment ចឹងក្នុងវីដេអូខ្ញុំបើថាដែលមើលវីដេអូគេទេចូលទៅមើលទៅក្នុង Facebook ក្នុង YouTube មកកណ្ដាលហ្នឹងមើលវីដេអូគេទៅគេនិយាយបែបម៉េចគេការលេងគេបែបម៉េចមើលវីដេអូគេតាមហ្នឹងទៅហើយយើងមកអនុវត្តខ្លួនឯងផងព្រោះអីវីដេអូគាត់ខ្ញុំមើលទៅគឺថាគាត់ទៅតែរៀនធ្វើវីដេអូទេហ្នឹងហើយខ្លួនឯងទើបតែរៀនធ្វើវីដេអូទេតែសិតតែចូល comment ស្ថាបនាគេហើយអសូរតាគេខុសអីទៅគាត់តែគេនិយាយកំប្លែងទៅគាត់ទៅ comment ស្ថាបនាគេកុំឲ្យគេនិយាយកំប្លែងច្រើនពេកកុំឲ្យគេនិយាយតប៉ែច្រើនពេកឲ្យរៀនលេងបាញ់ឲ្យខ្លាំងចង់សួរគាត់ថាសម័យណាហើយអារឿងទឹកដៃហ្នឹងយើងមិនសំខាន់ពេកទេទឹកដៃព្រោះអីហ្គេមយើងធ្វើម៉េចឲ្យការនិយាយយើងល្អយើងចេះកំប្លែងចេះអីទៅគឺថាមានអ្នកចូលចិត្តយើងច្រើនហើយហើយបើសិនជាយើងលេងខ្លាំងហើយយើងចេះកំប្លែងទេគឺថាល្អខ្លាំងមែនទែនបើសិនជាយើងធ្វើជាវីដេអូហ្គេមយើងលេងតែហ្គេមយើងអត់មាននិយាយកំប្លែងនិយាយអីគឺថាអត់សូវមានអ្នកមើលទេគឺថាគេលក្ខណៈថាគេអត់អត់អត់ជាប់ចិត្តជាមួយវីដេអូយើងហើយខ្ញុំសូមប្រាប់គាត់វិញថាបើសិនជាចង់ឲ្យ channel ខ្លួនឯងប្រសើរជាងនឹងធ្វើវីដេអូកនិយាយតប៉ែចឹងដែរទៅកូនធ្វើវីដេអូបាញ់មួយ VS 4ហើយបាញ់ bot ហើយដើរអួតពេញនឹងទៀតបើថាអួតនឹងលេងខ្លាំងហើយមិនថាទេអួតលេងបាញ់ bot ហើយលេងអន់ទៀតមកអួតសុំខ្លាចប្រោយហ្នឹងឥឡូវយើងត្រឡប់មករឿងយើងវិញអ្នកគ្នានិយាយទៅគឺថាខ្ញុំអត់ចង់ចេញជាវីដេអូទេអ្នកគ្នាខ្ញុំអត់មានគម្រោងទៅត្រូវធ្វើវីដេអូទេព្រោះខ្ញុំគិតសពៗទៅគឺថាវាអត់សមទេអ្នកគ្នាវាអត់សមហេតុផលណាដែលត្រូវឲ្យគាត់មក comment អញ្ចឹងនិយាយទៅដូចខ្ញុំនិយាយដែរដែរចឹងណាគ្នាបើសិនជាអ្នក comment ខ្ញុំមិនដែលស្គាល់ទេគឺថាខ្ញុំអត់ខ្វល់ទេប៉ុន្តែគាត់ខ្ញុំស្គាល់ហើយខ្ញុំធ្លាប់ចូល comment ល្អក្នុងវីដេអូគាត់ទៀតអានេះយើងយើងឧទាហរណ៍ថាចេះយើងមានមិត្តភ័ក្តិម្នាក់ហើយយើងខំស្រឡាញ់មិត្តភ័ក្តិយើងខ្លាំងណាស់ប៉ុន្តែមិត្តភ័ក្តិយើងបែរជាលក្ខណៈថាល្អនៅតែពីមុខណាគ្នាប៉ុន្តែនៅក្រោយក្នុងគឺថាចំណែនយើងស្អប់យើងខ្លាំងមែនទែននេះលក្ខណៈថាមិត្តពុះវិញចឹងណាគ្នាយើងខំល្អចំពោះគេគេបែរជាលើបខាំយើងពីក្រោយខ្នងវិញអាហ្នឹងចឹងហើយនៅពេលដែលខ្ញុំឃើញវីដេអូគាត់បង្ហោះហ្នឹងគឺថាខ្ញុំក៏នៅតែអត់ចង់តបតមួយដែរណាគ្នាហើយថ្ងៃដែលមានរឿងហ្នឹងគឺថាខ្ញុំបានបង្ហោះ status ហ្នឹងគឺថា status ហ្នឹងបង្ហោះគឺឲ្យបានយូរទេខ្ញុំបង្ហោះខ្ទង់ដូចជាបានបានដល់កន្លះម៉ោងផងហ្នឹងហើយខ្ញុំលុបចោលវិញទៅព្រោះខ្ញុំគិតថាអត់ចង់មានរឿងច្រើនហើយខ្ញុំក៏ទៅលុប comment លុបអីចោលវិញដែរខ្ញុំគិតថាខ្ញុំអត់ចង់មានរឿងច្រើនទេពេលដែលខ្ញុំលុបចោលឲ្យស្អែកឡើងគឺថាវាលេងអីហ្នឹងហើយខ្ញុំគិតចឹងប៉ុន្តែមានអីណាគ្នាស្អែកឡើងហ្នឹងគឺថាគាត់នៅតែបង្ហោះសារឌឺដងមកទេណាគ្នាហើយដោយសារតែអាសារ status ហ្នឹងហើយបានតែខ្ញុំចេញវីដេអូហ្នឹងហើយណាគ្នាហើយបន្ទាប់មកខ្ញុំក៏បានចូលទៅ comment ក្នុងអាសារ status ដែលគាត់បង្ហោះហ្នឹងអ្នកគ្នាខ្ញុំបាន comment បែបហ្នឹងអ្នកគ្នាមើលទៅគឺថាខ្ញុំរៀង comment ពាក្យធ្ងន់តិចឯង ដោយសារតែខ្ញុំគិតថាចប់ហើយតែបែរជាគាត់មកបង្ហោះ status បង្ហោះអីថែមទៀតហើយគាត់ក៏បានតបថាលេងគេបានគេលេងវិញខឹងខ្ញុំសួរគាត់ថាខ្ញុំទៅលេងគាត់ពេលណាខ្ញុំទៅរករឿងគាត់ពេលណាគាត់ចេះដែលជាអ្នកមករករឿងខ្ញុំមុនហើយថាសិតតែស្អីណាបើគ្មានសមត្ថភាពបាញ់1 vs 4ទេក៏ប្រាប់មកអូខ្ញុំវាអត់មានសមត្ថភាពបាញ់1 vs 4បាញ់ bot ដូចបងឯងទេបងគាត់ប្រាប់ចឹងទៅបើបងឯងគិតថាបងឯងខ្លាំងមែនចេញមួយវីដេអូ1 vs 4បាញ់មនុស្សមកថ្ងៃកុំវីដេអូ1 vs 4បាញ់ bot ហើយខ្ញុំក៏បាន comment តបទៅគាត់វិញពាក្យធ្ងន់ធ្ងរនេះទៅអ្នកគ្នាដោយសារតែខ្ញុំខឹងដែរហ្នឹងហើយហើយគាត់ថាខ្ញុំនឹងអ្នកផុសគាត់មុនហ្នឹងហើយហ្នឹងហើយខ្ញុំផុសពីគាត់ដោយសារតែខ្ញុំស្គាល់គាត់ខ្ញុំខំ comment ល្អក្នុងវីដេអូគាត់បើសិនជាគាត់មិនមែនជាអ្នកដែលខ្ញុំស្គាល់ទេគឺថាខ្ញុំអត់ខ្វល់ទេ comment comment ទៅគឺថាខ្ញុំអត់ខ្វល់តបតជាមួយទេហើយមូលហេតុដែលខ្ញុំផុសដាក់ពាក្យថាសម្ដីបញ្ជាក់ពីសន្តានដោយសារតែខ្ញុំនិយាយពាក្យពិតដោយសារតែបងឯង comment ពាក្យពិតក្នុងវីដេអូខ្ញុំអញ្ចឹងខ្ញុំនិយាយពាក្យពិតទៅវិញព្រោះអីមនុស្សអញ្ចឹងគឺថាសម្ដីបញ្ជាក់ពីសន្តានពិតណាស់ហើយថ្ងៃដែលខ្ញុំបង្ហោះ status ហ្នឹងខ្ញុំក៏បានលុបចោលហើយខ្ញុំក៏បានលុប comment លុបអីចោលហ្នឹងអស់ហើយខ្ញុំក៏លែងខ្វល់ទៀតដែរខ្ញុំក៏លែងផុសអីឌឺដងបងឯងទៀតដែរប៉ុន្តែបងឯងវិញទេដែលជាអ្នកបង្ហោះ status ឌឺដងបង្ហោះសារច្រើនមែនទែនអ្នកគ្នាឌឺដងច្រើនមែនទែនអ្នកគ្នាអាចមើលទៅហើយបើសិនអ្នកគ្នាចង់ឃើញកាន់តែច្បាស់អ្នកគ្នាចូលមើល channel គាត់ទៅអ្នកគ្នាឈ្មោះប៉ុណ្ណប៉ុណ្ណាណៃអ្នកគ្នា search មើលទៅហើយអ្នកគ្នាចូលដល់ channel គាត់ហើយអ្នកគ្នាទៅអាចទៅមើលអាវីដេអូដែលគាត់ថាខ្ញុំហ្នឹងក៏បានហើយអ្នកគ្នាចូលទៅមើលអាកន្លែង status សារបង្ហោះរបស់គាត់ហ្នឹងអ្នកគ្នាមើលទៅហើយគឺថាខ្ញុំអត់ខ្លាច fan ខ្ញុំឃើញ comment ទេព្រោះអីមានអ្នកដែលចូលទៅជេរគាត់នឹងប្រហែលអ្នកដែរហ្នឹងហើយហើយគាត់អត់ដឹងខ្លួនទេហ្នឹងហើយហើយខ្ញុំក៏មានអីនិយាយច្រើនដែរណាគ្នាបើសិនជាខ្ញុំនិយាយឲ្យអស់ហ្នឹងគឺថាវីដេអូ20នាទី40នាទីគឺថានិយាយអត់ទាន់អស់ទេព្រោះខ្ញុំគ្មានពេលធ្វើវីដេអូច្រើនទេណាគ្នាវីដេអូនេះគឺថាវែងជាងគេតាំងពីខ្ញុំធ្វើវីដេអូមកដល់វីដេអូវែងថ្នាក់ហ្នឹងទេហើយមួយទៀតអ្នកគ្នាខ្ញុំពិតជាហួសចិត្តជាមួយនឹង comment មួយនេះខ្លាំងមែនទែនអ្នកគ្នាខ្ញុំមើលហើយគឺថាខ្ញុំសើចអ្នកគ្នាហើយអ្នកគ្នាមើល comment ហ្នឹងទៅគាត់ទៅសេគេខ្លះអ្នកគ្នាមើលទៅហើយគាត់ថាវីដេអូគាត់មួយមួយសំខាន់ទៅលើទឹកដៃមិនសំខាន់ទៅលើសម្ដីទេហើយវីដេអូគាត់សំខាន់លើអីលើទៅគាត់សំខាន់លើទឹកដៃសំខាន់ទៅហើយវីដេអូខ្ញុំសំខាន់លើការនិយាយតាក់ទងអីមួយគាត់ខ្ញុំមិនយល់ខ្ញុំអស់សំណើចខ្លាំងមែនទែនហើយខ្ញុំនេះខំទៅ comment តបតគាត់អស់ឡងមក comment 2 3នាទីជាងអ្នកគ្នាឡងតែ comment បានមួយមួយគឺថាខ្ញុំ comment ពាក្យវែងវែងដែរតែដល់ពេលគាត់តបមកវិញរកកផែលទៅចេញជីចេញឯណានោះឆ្កយយ៉ាងណាយើងនិយាយគោគាត់ឆ្លើយកបីហ្នឹងហើយសំបីតាបារ៉ូនិតមេងកូគាត់ថាគាត់ទប់អត់បានដែរអ្នកគ្នាពេលដែលគាត់ឃើញអា status ដែលគាត់បង្ហោះនឹងហើយណាគឺថាគាត់លក្ខណៈថាគាត់មួម៉ៅជំនួសខ្ញុំក៏ថាបានដែរអ្នកគ្នាមើលគាត់ comment ទៅដល់ថ្ងៃគឺថាប្រូនិតមេងកូដាក់ចំចំចំណុចខ្លាំងមែនទែនហើយដល់ពេលគាត់ឆ្លើយមកវិញ1 vs 4 1 vs 4គេទៅ comment មួយណាយើងខំ comment ទៅយើងតបមកយើងវិញ1 vs 4 1 vs 4 1 vs 4បាញ់ bot នឹងខំហ៎បើថាចង់ឲ្យខ្ញុំចេញវីដេអូបាញ់1 vs 4ចាំខ្ញុំបាញ់ឲ្យមើលហ្នឹងហើយចាំខ្ញុំបាញ់ bot ឲ្យមើលព្រោះអីវីដេអូគាត់បាញ់ bot ទេអញ្ចឹងខ្ញុំចេញវីដេអូ1 vs 4បាញ់ bot ឲ្យគាត់មើលដែរទៅហើយគាត់បង្ហោះ status នេះថាបើសិនជាចង់ចាប់រឿងចេញតែវីដេអូ1 vs 4មកគឺថាវាចប់រឿងហើយខ្ញុំខ្ជិលចេញវីដេអូបាញ់1 vs 4បាញ់ bot ហ្នឹងបងអើយខ្ញុំខ្ជិលហើយវាអីវាខាតពេលបើសិនជាខ្ញុំចង់ចេញគឺថាខ្ញុំចេញវីដេអូបាញ់1 vs 4បាញ់ bot ឲ្យបងឯងទៅក៏បងឯងគ្មានពាក្យអីមកតវ៉ានិយាយគេកើតដែរតែយើងលេងវគ្គរងឲ្យបាញ់ bot ហ្នឹងអើយហើយមូលហេតុដែលខ្ញុំស្គាល់ channel គាត់មូលហេតុដែលខ្ញុំចូលទៅ comment ពាក្យល្អល្អក្នុងក្នុង channel គាត់ដោយសារតែខ្ញុំឃើញគាត់ comment នៅក្នុងវីដេអូបងវិរោធមួយនេះអ្នកគ្នាអ្នកគ្នាស្គាល់ហើយដែល page គាត់ឈ្មោះ K វិរោធហ្នឹងអ្នកគ្នាហើយខ្ញុំបន្ទាប់ពីខ្ញុំឃើញ comment ដែលគាត់ comment ពាក្យហ្នឹងនៅក្នុងវីដេអូបងវិរោធហើយខ្ញុំក៏បានចូលមើល channel គាត់អ្នកគ្នាហើយនៅពេលដែលខ្ញុំចូលមើល channel គាត់ហ្នឹងគឺថា channel គាត់អត់សូវមាន view ទេអ្នកគ្នាអ្នកមើលត្រឹមតែ50 60 view ទេហើយខ្ញុំឃើញអញ្ចឹងគឺថាខ្ញុំចូលចិត្ត comment ចូលចិត្ត comment លើកទឹកចិត្តគេមែនទែនអ្នកគ្នាឲ្យតែអ្នកដែលគាត់ធ្វើវីដេអូថ្មីថ្មីអត់សូវមានអ្នកមើលស្អីហ្នឹងគឺថាខ្ញុំចូលចិត្តទៅ comment លើកទឹកចិត្តលើកអីមែនទែនដោយសារតែខ្ញុំក៏ធ្លាប់ចឹងដែរពីមុនមកយើងរៀនធ្វើវីដេអូដំបូងដំបូងគឺចឹងអ្នកគ្នាមានតែគិតល្អអត់ខ្ចោះទេតែគាត់អាខ្លួនឯងអត់ទាន់ល្អអត់ខ្ចោះ100%ផងទៅមិនល្អខ្ចោះ100%ល្អខ្ចោះឲ្យតែបាន20 30%ទៅថាអត់បានហើយវីដេអូខ្លួនឯងមិនដឹងជាស្អីស្អីផងចូលទៅ comment ស្ថាបនាគេហើយស្ថាបនាគេអត់សូវតែគេនឹងខុសស្អីទៀតគាត់គេនិយាយកំប្លែងនិយាយទៅប៉ែសទៅ comment ស្ថាបនាគេដែរសុំខ្លាចប្រោយគ្រាន់តែឃើញ fan គេចូល comment សរសើរហ្នឹងក៏ឯងឯងឈឺចិត្តស្អិតទ្រូងដែរគេទៅមនុស្សចំណែនគេថាចឹងមែនណាគ្នាហើយខ្ញុំពិតជាស្ដាយក្រោយខ្លាំងមែនទែនអ្នកគ្នាដែលខ្ញុំចូលទៅ comment ពាក្យល្អល្អក្នុង channel គាត់គាត់ថាខ្ញុំស្ដាយក្រោយមែនទែនបើសិនជាអាចខ្ញុំមិនចង់ចូលទៅ comment ក្នុងវីដេអូគាត់ទេបើដឹងថាគាត់ជាមនុស្សបែបហ្នឹងហើយអញ្ចឹងអ្នកគ្នាវីដេអូហ្នឹងគឺថាមានអីច្រើនទេណាគឺថាមានតែប៉ុណ្្នឹងទេហើយបើសិនជាគាត់បានឃើញវីដេអូនេះហើយគឺថាខ្ញុំអត់សុំអីច្រើនទេហ្នឹងហើយខ្ញុំសុំត្រឹមតែគាត់ឈប់ចូលមើលវីដេអូខ្ញុំឈប់ comment នៅវីដេអូខ្ញុំទៀតទៅគឺថាបានតែប៉ុណ្្នឹងបានហើយហើយខ្ញុំធ្វើតែមួយវីដេអូហ្នឹងហើយគឺថាខ្ញុំលែងខ្វល់ហើយចង់គាត់ comment តបតឬក៏គាត់ចេញវីដេអូតបតទៅគឺខ្ញុំលែងខ្វល់ដែរណាគ្នាគាត់ធ្វើអីធ្វើទៅខ្ញុំលែងខ្វល់ហើយហើយបើសិនជាឲ្យខ្ញុំនិយាយរឿងរ៉ាវនឹងទាំងអស់គឺថាច្រើនខ្លាំងមែនទែនតែគ្នាខ្ញុំនិយាយអត់អស់ទេបើសិនអ្នកគ្នាចង់ដឹងអីអ្នកគ្នាអាចចូលទៅមើលក្នុង channel គាត់បានអាកន្លែងសារបង្ហោះសារហ្នឹងហើយបើសិនជាអ្នកគ្នាចង់ដឹងថាហេតុផលដែលគាត់និយាយមកកាន់ខ្ញុំនឹងភ្លាវប៉ុណ្ណាអ្នកគ្នាចូលមើលវីដេអូគាត់ទៅអូផ្លេចមួយទៀតក្នុងវីដេអូដែលគាត់ថាខ្ញុំហ្នឹងគឺថាគាត់និយាយថាបង Create Daily Game គឺជានិមិត្តរូបរបស់គាត់ហើយបើគាត់ចាត់ទុកថាបង Create Daily Game គឺជានិមិត្តរូបរបស់គាត់គាត់ត្រូវតែធ្វើតាមបង Create Daily Game ទៅហ្នឹងហើយ មើលគំរូគាត់គាត់ធ្វើវីដេអូមិនខ្លះហើយគាត់និយាយថាគាត់លេង Free Fire តាំងពីជំនាន់ដើមឆ្នាំ2018 okay អញ្ចឹងលេងតាំងពីដើមឆ្នាំ2018គឺថាស្គាល់បង KX តាំងពីពេលហ្នឹងមកហើយគឺថាវារៀងយូរដែរអ្នកគ្នាហើយចង់ប្រាប់ទៅគាត់វិញថាបើសិនជាគាត់យកបង KX Daily Game ធ្វើជានិមិត្តរូបរបស់គាត់ហើយគាត់ត្រូវធ្វើតាមបង KX Daily Game សូម្បីតែបង KX Daily Game ក៏គាត់ចេញវីដេអូលក្ខណៈកំប្លែងដែរមើលតាមអាមហឹកល្បីបតឈើរំឌឺសាច់មួយសិនអេអេអេហ្នឹងអាហ្នឹងមិនដែរអាហ្នឹងអាហ្នឹងក៏កំប្លែងអាហ្នឹងក៏កំប្លែងអាហ្នឹងគឺកំប្លែងអត់ហើយអាការនិយាយកំប្លែងនិយាយហ្នឹងគឺថាគាត់អត់គិតថាហ្នឹងគឺជាការកំប្លែងទេគាត់គិតថាហ្នឹងគឺជាការនិយាយទៅប៉ែព្រោះអីបង KX Daily Game ក៏គាត់ចេះកំប្លែងចេះដែរអ្នកគ្នាអញ្ចឹងហើយគាត់អត់គាត់អត់ចូលចិត្តអាគេនិយាយទៅប៉ែអញ្ចឹងគឺថាគាត់អត់ធ្វើអត់សមជាយកបង KX Daily Game មកធ្វើជានិមិត្តរូបរបស់គាត់ទេហ្នឹងហើយព្រោះអីបង KX Daily Game គាត់បាញ់ខ្លាំងហើយគាត់ចេះកំប្លែងចេះអីទៀតហើយសួរមកកាន់គាត់វិញមើលគាត់លេងអត់សូវកើតហើយសំខាន់និយាយលយអួតខ្លួនឯងទៀតហើយចឹងវីដេអូនេះគឺថាមានអីច្រើនទេគឺថាមានតែប៉ុណ្្នឹងទេហ្នឹងហើយមកវីដេអូនេះគឺថាស៊ី memory ទូរស័ព្ទខ្ញុំគឺថាអត់តិចទេបើសិនជាគាត់បានឃើញវីដេអូនេះហើយមើលវីដេអូនេះដល់ចប់ផងហ្នឹងហើយព្រោះដោយសារតែបងឯងហ្នឹងឯងបានខ្ញុំចេញវីដេអូឡើង15នាទីជាងអ្នកឃើញអត់វីដេអូខ្ញុំរត់ដងតែ6 7 8នាទីអស់ហើយដោយសារតែបងឯងហ្នឹងបានខ្ញុំចេញវីដេអូដល់15នាទីនេះឃើញវែងខុសគេខុសឯងឃើញអត់ហើយចឹងគឺថាបើសិនជាគាត់បានមើលវីដេអូនេះគឺថាខ្ញុំមិនសុំអីច្រើនពីគាត់ទេហ្នឹងហើយគឺថាខ្ញុំសុំត្រឹមតែគាត់ឈប់មើលវីដេអូខ្ញុំគាត់ឈប់ចូល comment ក្នុងវីដេអូខ្ញុំទេគឺថាខ្ញុំសុំតែប៉ុណ្្នឹងទេហើយចឹងវីដេអូនេះគឺថាមិនតែប៉ុណ្្នឹងទេអ្នកគ្នា okay, let's go បឹមបឹម។